សូមស្វាគមន៍មកកាន់ Smile Moto X យើងខ្ញុំបាទថ្ងៃនេះខ្ញុំសូមណែនាំម៉ូតូតូចៗសម្រាប់ក្មេងជាលេងកម្សាន្តប្រភេទថ្មីគឺលេខ46 ម៉ាក PC Moto ដើម្បីបង្កើនភាពសប្បាយរីករាយជាមួយក្រុមគ្រួសារជាមួយបងប្អូននិងមានភាពសេចក្តីក្លាហាននិងមានស្មារតីរឹងមាំម៉ូតូនេះមានកម្លាំង 49cc គឺមានកម្លាំងខ្លាំងនិងអាចជិះលេងបានគ្រប់ស្ថានភាពដីភក់ជ្រាំឡើងទួលដីថ្មឬទីវាលជាដើមម៉ូតូនេះមាន3ពណ៌សម្រាប់ជ្រើសរើសមានពណ៌លឿងពណ៌បៃតងនិងពណ៌ខៀវជាប្រភេទម៉ូតូប្រើសាំងលាយនិងជាប្រភេទម៉ាស៊ីនទាញបញ្ឆេះម៉ូតូនេះប្រើប្រាំងគៀបប្រាំងឌីសមានការស៊ីល្អនិងអាចបញ្ឈប់ល្បឿនទាន់ពេលវេលាគឺជាប្រភេទម៉ូតូដែលស័ក្តិសមបំផុតសម្រាប់ក្មេងអាយុ6ឆ្នាំឡើងបើបងប្អូនមានចំណាប់អារម្មណ៍សូមតាក់ទងមកតាមលេខទូរស័ព្ទនៅក្នុងវីដេអូឬនៅក្នុងចំណងជើងនៃវីដេអូឬក៏បងប្អូនអាចឆាតមកក្នុងពេកយើងខ្ញុំបានយើងខ្ញុំនឹងឆ្លើយតបឲ្យបានលឿនបំផុតសូមអរគុណសូមជម្រាបលាបាទ